ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទបន្លីសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងនៅក្នុងវីដេអូនេះយើងធ្វើការបើកប្រអប់ទៅលើ iPad mini 6 ឬក៏ iPad mini ឆ្នាំ2021ក៏គេហៅបានចឹងដែរបាទអញ្ចឹងនេះគឺជា iPad ដែលខ្ញុំទិញដោយលុយខ្លួនឯងផ្ទាល់តែម្ដងមិនមាន Apple មកធ្វើការផ្ញើមកឲ្យខ្ញុំដើម្បីធ្វើការបើកប្រអប់ទេអញ្ចឹងនេះគឺជាលុយសុទ្ធរបស់ខ្ញុំខ្លួនឯងតែម្ដងខ្ញុំសូមធ្វើការបើកប្រអប់សិនហើយស្អែកខ្ញុំនឹងធ្វើការតម្លាក់វីដេអូពេញបើមិនស្អែកខាន់ស្អែកតែប៉ុណ្្នឹងទេខ្ញុំសូមប្រើប្រាស់មួយថ្ងៃពីរសិនមុននឹងខ្ញុំចាប់ផ្ដើមធ្វើការបើកប្រអប់ចង់ប្រាប់បងប្អូនផងដែរថាវីដេអូរបស់ខ្ញុំត្រូវបានឧបត្ថម្ភដោយហាងលក់ទូរស័ព្ទដៃ Apple Gold 3បើសិនជាបងប្អូនយើងទាំងអស់គ្នាដែលកំពុងតែរកមើលទូរស័ព្ទដៃមួយនោះជាពិសេសចេញពីក្រុមហ៊ុន Apple តែម្ដងបាទអញ្ចឹងបងប្អូនកុំភ្លេចធ្វើការតាក់ទងជាមួយនឹង Apple Gold 3មានទាំងសេវាកម្មបងរំលោះជាមួយនឹងហាងសុទ្ធក៏មានឬក៏បងប្អូនអាចធ្វើការបងរំលោះជាមួយនឹង micro ហិរញ្ញវត្ថុក៏បានដែរបាទអញ្ចឹងកុំភ្លេចឆែកជាមួយនឹង Apple Gold 3បើសិនជាបងប្អូនដែលកំពុងតែរកមើលទូរស័ព្ទដៃ iPhone មិនថា level ណាទេ12 Pro Max 13 Pro Max អញ្ចឹងទៅនៅ Apple Gold 3មានទាំងអស់អូខេអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅលើការបើកប្រអប់របស់យើងតែម្ដងបើអញ្ចឹងខ្ញុំមានណា iPad mini 6នៅលើតុបើសិនជាបងប្អូនមើលមួយផ្លែដំបូងណាអានេះគឺដូចជាគេសញ្ញេកវិសអញ្ចឹងតាមពិតអានេះគឺអក្សរ M អក្សរ I អក្សរ N អក្សរ I mini ណាបើអញ្ចឹងមើលប្រអប់វាសិនបងប្អូនបាទបងប្អូនឃើញហើយ iPad mini មិនបញ្ជាក់ថា mini 6អីទេតែយើងដឹងថាវាចេញឆ្នាំ2021យើងនេះបើអញ្ចឹងមកខាងនេះវិញឃើញ logo Apple ខាងនេះវិញក៏ iPad mini ដូចគ្នាហើយខាងក្រោយនេះបាទមានទំហំ memory ខាងលើគេបាទ 64GB iPad mini 6 generation Wi-Fi version អូខេប៉ុណ្ណឹងបងប្អូនឥឡូវខ្ញុំសូមធ្វើការហែកប្រអប់ឲ្យបងប្អូនមើលតែម្ដងទៅបាទអញ្ចឹងនេះគឺជា packaging របស់ក្រុមហ៊ុន Apple ឥឡូវនេះគឺខុសពីមុនបាទអញ្ចឹងខ្ញុំសូមធ្វើការហែកឲ្យបងប្អូនយើងមើលតើថាមានអ្វីខ្លះនៅក្នុងប្រអប់បាទនៅមាន seal plastic បិទពីលើខ្ញុំឃើញថា iPhone ខាងទូរស័ព្ទ iPhone គាត់លែងមាន seal បិទអញ្ចឹងហើយបាទអញ្ចឹងគឺប្រើកាវបិទវិញអូខេដាក់ seal មក like សិនមកអញ្ចឹងយើងធ្វើការបើកយ៉ាងម៉េចចេះណាចេះទៅ Hello iPad boom យើងដាក់វាឲ្យត្រឹមត្រូវអូខេដាក់វាខាងលើសិនមកហើយយើងទាញចេះណាបាទដើម្បីឲ្យការបើកប្រអប់របស់យើងហ្នឹងឲ្យវាមានរបៀបរៀបរយបន្តិចអញ្ចេះតាមដងទៅហ្នឹងហើយអូខេអញ្ចឹងយើងបើកមួយទៀតនៅក្នុងនេះយើងទទួលបានអូខេសំបុត្រណែនាំមួយចំនួនបាទចេញពីក្រុមហ៊ុន Apple ហើយមាន Apple sticker ទៀតផងបាទអញ្ចឹងខ្ញុំមិនសូមប៉ះពាល់វាទេយើងដាក់ចូលក្នុងប្រអប់ការពាររបស់វាវិញបាទដាក់ចេះតាមដងទៅណាចេះតាមដងទៅ Wow surprise Apple ឲ្យឆាំងសាក20 W នៅក្នុងប្រអប់នឹងតែម្ដង impressive អានេះឆាំងសាក20 W ហើយអានេះគឺខ្សែសាកណាបាទType C finally Type C អូខេឆាំងសាក Type C បងប្អូនណាមានអីទៀតអស់ហើយណាខ្ញុំសូមធ្វើការបើក plastic ចេញមកសិនLook at this បងប្អូនមើលចុះណាបាទ iPad logo ខាងក្រៅនេះពណ៌ហ្នឹងគឺអានេះពណ៌ gray បាទបងប្អូនណាអូខេ My god Wow ខ្ញុំចូលចិត្តមែនទែនខ្ញុំនឹងនិយាយអំពីចំណុចដែលខ្ញុំចូលចិត្តចំពោះ iPad mini 6នេះនៅក្នុងវីដេអូ full review របស់ខ្ញុំហើយខ្ញុំធ្លាប់បាននិយាយថាខ្ញុំមិន recommend ទូរស័ព្ទ iPad នេះសម្រាប់បងប្អូនទេប៉ុន្តែឥឡូវខ្ញុំទិញខ្លួនឯងណាក្នុងវីដេអូ review ពេញខ្ញុំនឹងធ្វើការបង្ហាញជូនអូខេបងប្អូនឃើញហើយរៀងជ្រុងណារៀងជ្រុងដូច iPad Air 4អញ្ចឹងឬក៏ iPad Series Pro ផងគាត់ជ្រុងស្អាតមែនទែនតែម្ដងហើយវារៀងកោងទីវាអត់មានជ្រុងកាត់ផឹងដូច iPhone ទេបាទ iPhone ជ្រុងកាត់ផឹងមកតែម្ដងអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនបន្តិចទៅលើកែមជ្រុងរបស់វាណាបាទបងប្អូនឃើញទេ iPhone កែមវាកាត់មុតស្រួចមកកែមវាអានេះអត់អញ្ចឹងទេកែមវារៀង curve បន្តិចដែលបកឲ្យយើងកាន់ទៅវាស្និទ្ធល្អណាបាទមិនក៏មិនធ្វើ iPhone អញ្ចឹងដែរតែម្ដងទៅមើលកម្រាស់មើលស្ដើងជាង iPhone ទៀតបងប្អូនឃើញណាកម្រាស់ស្ដើងជាង iPhone ទៀតណា Oh my god iPhone អើយនិយាយពីនេះ frame របស់ iPhone ហ្នឹងចាប់ស្នាមលាមដៃអាក្រក់ហ្មង
កញ្ចក់ខាងមុខនេះមានទំហំ 8.3 អ៊ីងនេះគឺជា spec ថ្មីអេក្រង់ថ្មីទំហំថ្មីប៉ុន្តែ resolution ហ្នឹងដដែលស្មើទៅនឹង iPad mini 5 ដដែលណាបាទអញ្ចឹងសូមបើកតិចសិនអូខេ Apple logo ហើយខាងក្រោមនេះមាន speaker បងប្អូនយើងមើលទៅលើរូបរាងវាសិន speaker 2 2ហើយ type C ណាខាងសាកវាឥឡូវនឹងមកមួយ type C ហើយ welcome ស្វាគមន៍មែនទែនតែម្ដងហើយខាងនេះគឺឡងស្រិលមកតែម្ដងអត់មានអីទេខាងលើនេះមាន speaker 2 ទៀតណា speaker 2នេះ1 2ហើយនេះគឺជាប៊ូតុងបន្ថយបន្ថែមសំឡេងនៅខាងនេះហើយខាងនេះគឺជា touch ID បូកជាមួយនឹងប៊ូតុងបិទបើកនៅខាងនេះផងដែរបាទអញ្ចឹងខាងនេះគឺមានកន្លែងនេះគឺជាកន្លែងសម្រាប់ធ្វើការតភ្ជាប់ទៅកាន់នេះណា keyboard ឬក៏អញ្ចឹងណាអូខេអញ្ចឹងខ្ញុំសូមធ្វើការ set up តិចសិនអូខេរើសភាសា English region នេះគឺជា iPad mini ឆ្នាំ2021ឬក៏ iPad mini 6បើអញ្ចឹងអេក្រង់របស់វានឹងមានទំហំ 8.3 អ៊ីងធំជាងអាស៊េរីចាស់ iPad ចំនួនទី5គឺ mini 5ណា mini 5 generation ណាគឺអេក្រង់ 7.9 អ៊ីងអញ្ចឹងឥឡូវហ្នឹងធំជាងបន្តិចបាទអញ្ចឹងបងប្អូនឃើញហើយកែម bezel វានឹងរៀងធំបន្តិចប៉ុន្តែវាអានេះទៅជាបកឲ្យយើងមានភាពស្និទ្ធក្នុងការចាប់កាន់ទេណាបាទអញ្ចឹងអេក្រង់វា 60Hz ដដែលប៉ុន្តែអ្វីដែលពិសេសនៅក្នុងនេះគឺវាមានការអភិវឌ្ឍទៅលើរុនសាក Type C speaker 4 គ្រាប់ហើយយើងសាក lock screen មើលណាមិនក៏ខ្ញុំត្រូវការ swipe ទៀតណាយើងអាចធ្វើការដោះដូរក្នុង setting បានបាទចុចទៅដោះមកបាទដោះឲ្យឃើញណាបងប្អូនបាទអញ្ចឹងវាជាប្រភេទ iPad ដែល perfect មែនទែន perfect មែនទែនតែម្ដងសម្រាប់បងប្អូនដែលជាអ្នកលេង game no question ណាបើសិនជាបងប្អូនអ្នកលេង game វាជា iPad ដ៏ត្រឹមត្រូវអញ្ចឹងហើយបានជាខ្ញុំទិញវាគិតចុះកន្លងទៅនេះគឺជា iPad សម្រាប់ធ្វើការ gaming ដ៏កប់ជាងគេបំផុតនៅលើមិនថាបងប្អូនចៃចំឲ្យតែបងប្អូនលេង game នៅលើទូរស័ព្ទដៃណាបាទ live game ឡើងអីទៅហើយឥឡូវយើងប្រើ Type C ទៀត Oh my god អញ្ចឹងការតបភ្ជាប់របស់យើងនឹងដើម្បីធ្វើការ output នេះណាតបភ្ជាប់ចេញពី iPad នេះទៅលើ OBS របស់យើងអញ្ចឹងវាងាយស្រួលជាងមុនតែរៀងទៅដៃបើសិនជាគាត់ដាក់រុនសាក់ខាងលើនេះណាយើងអាចកាន់វាស្រួលអូខេអញ្ចឹងនេះគឺជាការបើកប្រអប់របស់ខ្ញុំទៅលើ iPad mini mini ឆ្នាំ2021 mini គឺដឹងថា2021ហើយបាទអញ្ចឹងនេះគឺជាឧបករណ៍បងប្អូនទទួលបានมันមាន pencil អីទេប៉ុន្តែវា support ជាមួយនឹង Apple Pencil second generation ផងដែរបាទអញ្ចឹងគឺពិតជារឿងល្អណាហើយកន្លែងដាក់ pencil ហ្នឹងគឺនេះណាបងប្អូនណានេះគឺជាកន្លែងសម្រាប់ធ្វើការ connect ទៅកាន់ pencil ខ្ញុំបាន plot មិញនេះខ្ញុំថាតជាមួយ keyboard ឡើយនេះគឺដើម្បីធ្វើការសាក pencil ទេបាទអញ្ចឹងប៉ុណ្ណឹងខ្ញុំសូមធ្វើការ test camera សិនឬថាមាន center stage បាទអញ្ចឹង center stage ហ្នឹងថតមិនចេះណាខ្ញុំមិនដឹងថាបើកន្លែងណានេះ center stage ណាទេចាំខ្ញុំនិយាយក្នុង video full review ប៉ុណ្ណឹងបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំគិតថានេះគឺជាអ្វីដែលខ្ញុំចង់ធ្វើការបើកប្រអប់ជូនហើយសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តហើយបើសិនជាចង់ដឹង video ណាចង់តាមដានចង់ដឹងអំពី spec ជាក់លាក់ណាមួយចង់ឃើញខ្ញុំ review ពេញលេញឲ្យអំពី iPad មួយនេះកុំភ្លេចចុចកណ្ដឹងផងណាបាទ subscribe ដាក់កណ្ដឹងទៅហើយខ្ញុំនឹង review វានៅពេលស្អែកនេះបាទអញ្ចឹងខ្ញុំនឹងព្យាយាមបញ្ចប់នៅថ្ងៃស្អែកបើសិនជាមិនទាន់ទេខាងស្អែកចេញអូខេបាទអញ្ចឹងប៉ុណ្ណឹងបងប្អូនទាំងអស់គ្នាអរគុណណាស់សម្រាប់ការទស្សនាពេលនេះខ្ញុំបាទប៊ុនលីសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនជម្រាបលា